អាអូនម៉ាក់ប្រាប់កូនប្រហែលដងហើយថាកុំអីរើសរបស់តាមផ្លូវវាមិនល្អឯងឆាប់គាត់ចោលទៅញោមរឹកបានរបស់ដែលគេមានម្ចាស់ហើយនេះគ្មានតពាក់ពាន់អីនឹងអាវ៉ាន់ដែលយើងរឹកហ្នឹងទេកុំគិតច្រើនពេកអូនតើអូនគិតថារឿងបោះទៅចោលហើយ